បាទជំរាបសួរពុកម៉ែបងប្អូនអរគ្នាបាទមកជួបខ្ញុំជាថ្មីម្ដងទៀតហើយបាទជាមួយនឹងchannel VH Media ក៏ដូចជា page Facebook បាទ VH Media បាទថ្ងៃនេះចង់នាំដល់បងប្អូនមកទស្សនានៅសកម្មភាពតិចតួចបាទនៅពីថ្ងៃត្រង់បាទហើយកន្លែងនេះគឺខ្ញុំមកថតបាទមកថតពីអ្វីផ្សេងបាទនៅតំបន់ហ្នឹងហើយខ្ញុំក៏ទុកកន្លែងហ្នឹងឲ្យបងប្អូនទាយមើលថាតើខ្ញុំកំពុងនៅអង្គុយនេះបាទគឺនៅតំបន់ណាហើយតើនៅតំបន់ហ្នឹងមានអ្វីខ្លះអញ្ចឹងណាអញ្ចឹងបងប្អូនដែលទស្សនាអាចទាយបានហើយជួយទាយមកហើយដាក់នៅក្នុង comment បាទខ្ញុំបើត្រូវខ្ញុំនឹងឆ្លើយប្រាប់ត្រូវបាទហើយសកម្មភាពនេះគឺយើងកំពុងតែហូបបាយថ្ងៃត្រង់បងប្អូនមើលឃើញទេទេសភាពនៅពីក្រោយនោះគឺស្អាតណាស់បាទពីចាហៀងហ្នឹងមានទឹកមានអីចឹងទៅហើយយើងបាយថ្ងៃត្រង់បដើអង្គុយស្ដាប់សំឡេងសត្វសំឡេងអីបដើចឹងណាហើយមើលទេសភាពទឹកមើលអីចឹងទៅបាទអស់ទាស់បាទអញ្ចឹងនេះគឺជាសកម្មភាពដែលខ្ញុំបានពួកខ្ញុំបានចុះមកថតនៅសកម្មភាពផ្សេងៗជូនបងប្អូនទស្សនាបាទហើយអញ្ចឹងក៏ឆ្លៀតថាដាក់វីដេអូបាយថ្ងៃត្រង់នេះជូនបងប្អូនទូទីពីសកម្មភាពថាតំបន់នេះគឺនៅតំបន់ណាអញ្ចឹងណាបាទហើយនៅតំបន់ហ្នឹងមានអ្វីខ្លះបាទមានអ្វីខ្លះអញ្ចឹងបងប្អូនដែលគាត់ដឹងគាត់អាចខមមិនបានបាទខមមិនហើយនឹងអាចរៀបរាប់ប្រាប់បាននៅក្នុងខមមិនហើយកុំភ្លេចជួយ share វីដេអូនេះផងបាទឲ្យបងប្អូនយើងផ្សេងៗទៀតគាត់ទូទាយដូចគ្នាបាទហើយនៅទីនេះស្អាតណាស់បាទនៅទីនេះគឺខែនេះគឺខែភ្លៀងបាទខែភ្លៀងជាងមានទេសភាពស្រស់ស្អាតមែនតើមានទឹកមានអីចឹងហើយវាត្រជាក់ដែរបាទវាត្រជាក់ហើយមានក្នុងទឹកមានត្រីមានអីចឹងដូចគ្នាដូចឯងបាទហ្នឹងហើយមើលទៅបាយម្ហូបនឹងឆ្ងាញ់បាទខ្ញុំចូលចិត្តណាមកហ្នឹងគឺរកបាយម្ហូបនឹងសម្បូរមែនតើបាទម្ហូបឆ្ងាញ់ពេលដែលខ្ញុំចូលចិត្តជាងគេគឺត្រីឆ្លូញមកដល់ហ្នឹងត្រីឆ្លូញបងតែដោយសារថ្ងៃហ្នឹងអត់មានបាទអត់មានអញ្ចឹងក៏ផ្លាស់ប្ដូរទៅដោយយើងដូរម្ហូបបាទដូរម្ហូបពីត្រីឆ្លូញបំពងអញ្ចឹងណាទៅជាម្ហូបផ្សេងហ្នឹងបាទម្ហូបតិចទៀតបងប្អូនឃើញខ្ញុំនឹងផ្ដិតរូបភាពម្ហូបជូនបងប្អូនហើយបាទហើយឆ្ងាញ់បាទម្ហូបនៅនោះគឺឆ្ងាញ់ហើយអមដោយបរិយាកាសបែបនេះទៀតគឺអែមមែនតើបាទអ្វីម្ហូបដែលខ្ញុំលើកមិញបាទគឺកែបបាទកែបបំពងជាតិណាបងប្អូនអើយដាក់ជាមួយនឹង7កសាំងបុកសាំងអីហ្នឹងគឺឆ្ងាញ់មែនតើហ្នឹងហើយម្ហូបបែបសុកស្រែហើយបែបសុកស្រែចំការហើយនៅក្រោមដើមឈើក្នុងបរិយាកាសបែបនេះទៀតបងប្អូនគិតសម័យមើលថាឆ្ងាញ់ប៉ុណ្ណាបាទនេះគឺកែបបំពងបាទមើលតំណងបាទហើយនេះគឺឆាក្តៅបាទឆាក្តៅទាដាក់មកតំណងមកបាទនេះមានកសាំងបុកមានទឹកត្រីបុកអីចឹងណាហើយយើងបាយបដើយើងស្ដាប់សំឡេងសត្វបដើខ្យល់អាកាសជាក់ហឹកលហើយហ្នឹងមកជាតិមែនតែនបាទអញ្ចឹងបងប្អូនកុំភ្លេចជួយទូទាយទស្សនាដល់គ្នាថាតើតំបន់នេះគឺជាតំបន់ណាហើយជួយតម្លាក់នៅក្នុង comment មកបាទអរគុណច្រើនបាទជួបប្រកាសតាមដាននៅវីដេអូនេះបាទចាំជួបគ្នានៅឱកាសក្រោយទៀតបាទខ្ញុំនឹងផ្ដិតរូបភាពនៅតំបន់ទេសចរណ៍ណាផ្សេងៗឲ្យស្អាតជូនបងប្អូនទស្សនាទៀតបាទជួបគ្នា